ាយុដំអភិសន្តិបណ្ឌិតសសុខាអញ្ជើញប្រកាសចូលកាន់មុខតំណែងអាយុដំសសុពុត្រាជាអភិបាលខេត្តស្ទឹងត្រែង KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះបានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីប្រកាសចូលកាន់មុខតំណែងអាយុដំសសុពុត្រាអតីតអភិបាលរងខេត្តកំពង់ស្ពឺជាអភិបាលថ្មីនៃគណៈអភិបាលខេត្តស្ទឹងត្រែងជំនួសអាយុដំស្វាយសំអៀងដែលផ្ទេរទៅកាន់មុខតំណែងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃអាយុដំស្វាយសំអៀងបានធ្វើរបាយការណ៍សង្ខេបអំពីលទ្ធផលការងារសំខាន់ៗដែលសម្រេចបានក្នុងរយៈពេលអាយុដំកាន់មុខតំណែងជាអភិបាលខេត្តជាពិសេសការថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមក្នុងមូលដ្ឋានអាយុដំសសុពុត្រាក៏បានបន្តថ្លែងបដិញ្ញាចិត្តបន្តពីទទួលព្រះរាជក្រឹត្យនិងត្រារដ្ឋបាលខេត្តប្រគល់ដោយអាយុដំអភិសន្តិបណ្ឌិតអញ្ជើញមានប្រសាសន៍នៅសំណាននេះឱកាសនោះអាយុដំសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងកោតសរសើរអាយុដំស្វាយសំអៀងដែលក្នុងរយៈពេលកន្លងមកនេះបានដឹកនាំនិងសម្របសម្រួលជាមួយតួអង្គនិងភាគីពាក់ព័ន្ធក្នុងការថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពក្នុងក្របខ័ណ្ឌខេត្តបានយ៉ាងល្អប្រសើរព្រមទាំងសម្រេចបានសមិទ្ធផលនានាជាច្រើនរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងខេត្តស្ទឹងត្រែងទាំងមូលអាយុដំអភិសន្តិបណ្ឌិតក៏បានអបអរសាទរនៅបង្ហាញក្តីសង្ឃឹមជឿជាក់ថាអាយុដំសសុពុត្រានឹងប្រើប្រាស់សមត្ថភាពនិងបទពិសោធន៍ក្នុងការដឹកនាំការគ្រប់គ្រងកិច្ចការរដ្ឋបាលការអភិវឌ្ឍសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមដើម្បីរួមគ្នាបន្តអភិវឌ្ឍសមិទ្ធផលនិងស្នាដៃថ្មីៗបន្ថែមទៀតនិងស្នើភាគីពាក់ព័ន្ធក្នុងខេត្តផ្តល់ការគាំទ្រនិងចូលរួមដើម្បីឈានទៅសម្រេចចក្ខុវិស័យឆ្នាំ2050របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្តេចអធិបតីនាយករដ្ឋមន្ត្រីប្រមុខក្រសួងមហាផ្ទៃក៏បានផ្តល់អនុសាសន៍និងគោលការណ៍ណែនាំគន្លឹះទៅកាន់អភិបាលខេត្តថ្មីរួមមានការបន្តថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្តាប់ធ្នាប់សាធារណៈការគ្រប់គ្រងនិងការអភិវឌ្ឍនៅតាមតំបន់ព្រំដែនការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានការដោះស្រាយបញ្ហាប្រឈមនៅមូលដ្ឋាននិងការដោះស្រាយចំនួនដីធ្លីការទប់ស្កាត់រាល់បទល្មើសរំលោភកាន់កាប់ដីរដ្ឋព្រៃឈើនិងការបំផ្លិចបំផ្លាញសម្បត្តិធម្មជាតិកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការការដឹកនាំការគ្រប់គ្រងនិងរបៀបរបបបំពេញការងារជាការកត់សម្គាល់អាយុដំអភិសន្តិបណ្ឌិតបានណែនាំរដ្ឋបាលខេត្តស្ទឹងត្រែងយកចិត្តទុកដាក់ដឹកនាំការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ជាពិសេសការចរាចរឆ្លងកាត់ព្រំដែនពង្រឹងការធានាសុវត្ថិភាពម្ហូបអាហារនិងឱសថពិសេសការអប់រំនិងបញ្ជាកុំឲ្យកុមារតូចៗហូបអាហារផ្អែមច្រើនលើកម្រិតពិនិត្យលទ្ធភាពឈានទៅកាត់បន្ថយនិងបញ្ចប់ការផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមទីសាធារណៈពង្រឹងគុណភាពសេវាផ្សេងៗរួមទាំងសេវាអត្តសញ្ញាណកម្មនិងបង្កើនកិច្ចសហប្រតិបត្តិការឲ្យបានល្អជាមួយអាជ្ញាធរជាប់ព្រំដែន The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ